កូនអើយកូនស្រីកុំរស់ពឹងប្តីរាសីវាអាប់គេថាយើងអន់គេថាយើងយ៉ាប់នោមគេបងអាប់ខូចពូជអំបោកូនត្រូវតែចេះត្រូវមានចំណេះទើបកូនថ្លៃថ្នូរកូនមានការងារលុយកូនសម្បូរកូនមិនបាច់ងោហាមាត់សុំប្តីបើកូនពឹងគេមិនល្អញ៉ាំទេណាកូនពិសីគេសាប់បាយចិត្តគេមិនថាអីគេខឹងស្រស់ស្រីគេឌីលស្ដីកូនកូនអើយកូនស្រីកុំរស់ពឹងប្តីរាសីវាអាប់គេថាកូនអន់គេថាយើងយ៉ាប់នួមគេបងអាប់ខូចពូជអំបោកូនត្រូវតែចេះកូនមានចំណេះទើបកូនថ្លៃថ្នូរកូនមានការងារលុយកូនសម្បូរកូនមិនបាច់ងោហាមាត់សុំប្តីបើកូនពឹងគេមិនល្អញ៉ាំទេណាកូនពិសីគេសាប់បាយចិត្តគេមិនថាអីគេខឹងស្រស់ស្រីគេឌីលស្ដីកូនបាទកំណាមនេះចង់បញ្ជាក់ថាមនុស្សស្រីត្រូវមានចំណេះដឹងបាទកុំគិតតែរស់នៅចាំពឹងពាក់លើកម្លាំងញើសឈាមរបស់ប្តីប្តីកាលណាគាត់អត់ខឹងអត់អីអត់អីទេឲ្យចាយឲ្យអីស្រួលតែដល់ពេលដែលមានបញ្ហាមានខឹងអីគឺគាត់ជាស្ដីដូចក្នុងកំណាប់អញ្ចឹងបងប្អូនបាទអញ្ចឹងនេះគ្រាន់តែជាកំណាប់មួយដែលចង់ឲ្យបងអូនស្រីស្រីបាទត្រិះរិះគិតពិចារណាបាទបើយើងគិតដូចកំណាប់នេះគឺល្អមែនតើបងប្អូនបាទត្រូវមានចំណេះចំណាញខ្លួនឯងខ្លះមានចំណូលដល់ខ្លួនឯងខ្លះបាទទើបជាការល្អប្រសើរបាទអរគុណ